បើយើងនិយាយអំពីសៀវភៅគឺមានសារៈសំខាន់ពីព្រោះសៀវភៅគឺជាប្រភពដ៏សំខាន់នៃចំណេះដឹងសម្រាប់មនុស្សគ្រប់វ័យតាំងពីសម័យបុរាណមកមនុស្សបានប្រើសៀវភៅសម្រាប់កត់ត្រាចំណេះដឹងបទពិសោធន៍និងព្រឹត្តិការណ៍ផ្សេងៗដើម្បីបន្តចែករំលែកទៅកាន់មនុស្សជំនាន់ក្រោយតាមរយៈការអានសៀវភៅមនុស្សអាចរៀនអំពីរឿងរ៉ាវថ្មីៗទទួលបានបទពិសោធន៍និងយល់ដឹងអំពីមនុស្សជុំវិញពិភពលោកការអានសៀវភៅមានអត្ថប្រយោជន៍ជាច្រើនមុនដំបូងវាជួយបន្ថែមចំណេះដឹងនិងធ្វើឲ្យមនុស្សយល់ដឹងអំពីរឿងរ៉ាវកាន់តែទូលំទូលាយលើសពីនេះទៅទៀតសៀវភៅអាចជួយអភិវឌ្ឍសមត្ថភាពក្នុងការគិតការវិភាគនិងការសម្រេចចិត្តមនុស្សដែលមានទម្លាប់អានសៀវភៅជាញឹកញាប់ជាធម្មតាមានការគិតច្បាស់លាស់និងមានការយល់ដឹងអំពីបញ្ហាផ្សេងៗក្នុងសង្គមម្យ៉ាងវិញទៀតសៀវភៅក៏ជួយបង្កើនវិទ្យាសាស្ត្រនិងជំនាញភាសាផងដែរពេលដែលយើងអានសៀវភៅយើងនឹងជួបពាក្យថ្មីៗនិងរបៀបសរសេរដែលល្អដែលអាចជួយឲ្យយើងសរសេរនិងនិយាយបានល្អប្រសើរសម្រាប់សិស្សានុសិស្សការអានសៀវភៅជាប្រចាំអាចជួយឲ្យការសិក្សាកាន់តែងាយស្រួលនិងទទួលបានលទ្ធផលល្អក្នុងការសិក្សាក្រៅពីនេះសៀវភៅក៏អាចផ្ដល់ការកម្សាន្តនិងបណ្ដុះស្មារតីផងដែរសៀវភៅក៏ជារឿងរ៉ាវមួយសម្រាប់